បាទបងប្អូនមិនដឹងជាទំនងមិនទំនងទេលក្ខខណ្ឌពីរនៅសមុទ្រហមកនោះបាទលុះត្រាតែចាយលុយយន់ចាយលុយរបស់ចិនវិញបាទអត់ឲ្យចាយលុយអាមេរិកទេបាទហើយដកទូតចេញពីសហរដ្ឋអាមេរិកឬក៏ដកទូតចេញពីនៅអ៊ីស្រាអែលហ្នឹងគឺបាទឲ្យសមុទ្រឲ្យបាទនាវានឹងចេញចូលដឹកប្រេងធម្មតានឹងប្រទេសអ៊ីរ៉ង់បាននិយាយអញ្ចឹងណាហើយអាមេរិកបន្ទាប់ពីបាទគោះបាទណែអ៊ុំម៉ាល់សបុកអ៊ុំម៉ាល់គោះសបុក ឃ្មុំដើម្បីយកទឹកឃ្មុំផ្អែមល្ហែមពីចេញពីមជ្ឈមពពាប្រេងឬក៏ផលប្រយោជន៍ទីតាំងភូមិសាស្ត្រហ្នឹងបាទឃ្មុំដើរតិចអ្នកភូមិពេញនឹងទាំងអស់ហើយបាទគឺសង្គ្រាមអ្នកដុតឆេះខ្លួនឯងហើយធ្វើមិនបានតបានជោគជ័យមិនដឹងតែជោគជ័យរបៀបម៉េចទោះបីអ៊ីរ៉ង់ខ្ទេចទីមិនមិនដឹងជោគជ័យរបៀបម៉េចរកឃើញអត់ឃើញហ្នឹងក៏ហៅគេជួយបាទជួយដូចជាប្រទេសនៅអឺរ៉ុបប្រទេសនៅអាស៊ីចិនជប៉ុនកូរ៉េត្បូងអីអត់មានបានជួយបដិសេធដាច់ខាតហើយបារាំងនិងអង់គ្លេសអីគឺគាត់នៅស្ទាក់ស្ទើរប៉ុន្តែអាល្លឺម៉ង់អេស្ប៉ាញគឺបានបដិសេធថាមិនអោយ NATO ចូលទៅក្នុងពាក់ព័ន្ធនោះទេ។